đây phần vốn thứ này dương là riêng PowerPoint vì còn là phần vốn dươngបន្តទៀតហើយថ្ងៃនេះដែរយើងនឹងរៀនអំពី functionality មួយគឺ home នៅលើ Microsoft PowerPoint 2019ហ្នឹងអញ្ចឹងក្នុង functionality home ហ្នឹងគឺយើងមានបែងចែកចំណុចតូចៗចំនួន3ទៀតគឺទី1 paste អញ្ចឹងទីទៀតយើងនឹងរៀនថាស្អីទៅគឺ paste ទី2គឺ new slides ហើយយើងនឹងមើលបន្តិចទៀតនេះហើយចុងក្រោយគឺយើងនឹងរៀនអំពី layout នៅក្នុង PowerPoint 2019ហ្នឹងអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅមើល functions នីមួយៗទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបិទអានឹងសិនអញ្ចឹងនៅពេលដែលបិទគឺអ្នកទាំងអស់គ្នាមកមើលនៅ tab ខាងលើនេះគឺវាមាន file home ហើយនេះគឺជាឈ្មោះរបស់ខ្ញុំគ្រាន់តែ add ទេហើយអ្នកទាំងអស់គ្នាអាច add ចំណងជើងនេះជាឈ្មោះរបស់អ្នកទាំងអស់គ្នាបានឬក៏ដាក់អ្វីក៏បានដែរអញ្ចឹងនេះទៅមុខទៀតយើងនឹងរៀនអំពីវាអញ្ចឹងថ្ងៃនេះគឺយើង focus ទៅលើតែប៊ូតុង home មួយនេះទេអញ្ចឹងនៅពេលដែលយើងចុចចំប៊ូតុង home វានឹងបោះ functions មួយចំនួននៅលើហ្នឹងអញ្ចឹងថ្ងៃនេះគឺយើងផ្ដោតលើតែ3ទេហើយសល់ប្រហែលគឺយើងទុកស្រាវជ្រាវនៅថ្ងៃក្រោយអញ្ចឹងទី1គឺអ្នកទាំងអស់គ្នាមកកលេចមើលពាក្យ paste នេះពាក្យច្រើនគឺយើងទាំងអស់គ្នាអាន past អញ្ចឹងវាមិនត្រឹមត្រូវទេអញ្ចឹងពាក្យដែលត្រឹមត្រូវគឺ paste អូខេអញ្ចឹង paste ហ្នឹងក្នុងន័យនេះគឺយើង copy ឧទាហរណ៍ថាយើងចង់ copy slide នេះដើម្បីដាក់មកក្រោមមួយទៀតអញ្ចឹងយើងចុច right click ហើយយើងចុចពាក្យ copy នេះមកគឺអ្នកទាំងអស់គ្នា copy ហើយអ្នកទាំងអស់គ្នាមកមើលនៅ function ខាងនេះគឺ paste ហើយអ្នកទាំងអស់គ្នានឹងឃើញសញ្ញាព្រួញតូចមួយចុះក្រោមហើយអ្នកទាំងអស់គ្នាចុចលើនឹងមកវានឹងបោះ paste options ឲ្យយើងទី1គឺយើងអាចចុចលើនឹងបានដូចគ្នាគឺវាមានន័យថា paste special អញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាចុចលើនឹងមើលអញ្ចឹងវានឹងមកទាំង slide នេះនៅខាងក្រោមនេះអូខេអញ្ចឹងយើងមកមើល option 2 ទៀតនៅក្នុងហ្នឹងគឺប្លោះកណ្ដាលនេះមានរូបជក់នេះមានន័យថា keep source formatting អញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បានពណ៌ slide នៅដដែលឬក៏ដូចនឹង slide ដើមដែលយើងចង់ copy មកពីប្រភពផ្សេងទៀតគឺអ្នកទាំងអស់គ្នាយកប្លោះកណ្ដាលនេះអញ្ចឹងឥឡូវឧទាហរណ៍ថាអ្នកទាំងអស់គ្នាបើក slide ថ្មីអញ្ចឹងឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់ copy slide ពណ៌សនេះទៅដាក់ជាមួយនឹង slide ចាស់របស់យើងហើយដោយរក្សាទុក slide ហ្នឹងជាពណ៌សដដែលអញ្ចឹងយើងចូលទៅកាន់ slide នេះបន្ទាប់មកអ្នកទាំងអស់គ្នា click លើ slide មួយណាដែលអ្នកទាំងអស់គ្នាចង់ដាក់ពីក្រោមអញ្ចឹងយើងចូលកន្លែង option ដដែលនេះប្លោះកណ្ដាលនេះគឺ keep source formatting អញ្ចឹងគឺយើងចុចលើវាមកមានន័យថាគឺ slide យើងដើមមិនគឺវាមកអញ្ចឹងអញ្ចឹងបើសិនជាយើងអត់ចូល option ដែលមានជក់នៅប្លោះកណ្ដាលហ្នឹងទេបានន័យថា slide យើងហ្នឹងវាដូចនឹង slide ចាស់នេះដដែលអញ្ចឹងឧទាហរណ៍ថាយើងចុចលើ option ផ្សេងមើលតោះអញ្ចឹងគឺអ្នកទាំងអស់គ្នាឃើញអញ្ចឹងវាជាប់ format ពីអា slide ចាស់នេះហើយ option ចុងក្រោយគឺរូបកូនភ្នំនេះគឺវាដាក់ថា pictures អញ្ចឹងពេលអ្នកទាំងអស់គ្នាចុចលើហ្នឹងមានន័យថា slide ដែលយើង copy មកនោះជារូបភាពមិនមែនជា slide ដែលយើងអាចវាយលើវាបានទេអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាអាចចុចលើនឹងផ្សារបាននេះឃើញទេគឺវាមកជារូបភាពឯងអ្នកទាំងអស់គ្នាឃើញជារូបភាពអញ្ចឹងយើងមិនអាចសរសេរឬក៏បង្កើត slide នៅខាងក្រោមនេះបានទេអញ្ចឹងវាមកនៅក្នុង slide របស់យើងដែលមានស្រាប់អញ្ចឹងការបង្ហាញអំពីការប្រើប្រាស់ function paste គឺបានរួចរាល់ទៅហើយឥឡូវយើងចូល function ថ្មីអញ្ចឹងយើងមកមើល function ថ្មីគឺយើងរៀនអំពី new slides អញ្ចឹង new slide នេះអ្នកទាំងអស់គ្នាបានរៀនហើយពីម្សិលគឺយើងបង្កើត slide ថ្មីអញ្ចឹងក្នុងការបង្កើត slide ថ្មីវាមានវិធីច្រើនអ្នកទាំងអស់គ្នាអាចធ្វើវាបានទី1ដែលអ្នកទាំងអស់គ្នាបានរៀនពីម្សិលនោះគឺយើង click លើ slide នេះបន្តមកទៀតយើងចុច enter អញ្ចឹងយើងបាន slide ថ្មីមួយទៀតហើយវិធីទី2គឺអ្នកទាំងអស់គ្នាមើលនៅខាងលើនេះគឺមានដាក់ new slides ហើយមានសញ្ញាផ្កាយនេះយើងចុចលើវាមកគឺក៏វាបាន slide មួយទៀតថ្មីដែរអូខេអញ្ចឹងវិធីមួយណាដែលអ្នកទាំងអស់គ្នាគិតថាលឿនហើយស្រួលអ្នកទាំងអស់គ្នាអាចធ្វើបានអញ្ចឹងយើងដឹងពីជម្រើសច្រើនទៅគឺធ្វើឲ្យយើងនឹងងាយស្រួលក្នុងការប្រើប្រាស់កម្មវិធីនេះអញ្ចឹងចំណុចចុងក្រោយដែលខ្ញុំចង់បង្ហាញគឺ layout អញ្ចឹង layout នេះអ្នកទាំងអស់គ្នាមកមើល slide នេះគឺវាមានទម្រង់ជាប្រអប់ពីរប្រអប់ខាងលើជាចំណងជើងហើយប្រអប់ខាងក្រោមយើងអាចវេខ្លឹមសារអត្ថបទយើងបានអញ្ចឹង layout នេះគឺយើងអាចដូរជាទម្រង់ប្រអប់ឬក៏អាចពុះ slide ហ្នឹងជាពីរអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចុចលើសញ្ញាព្រួយចុះក្រោមនេះមកវានឹងបោះ layout ជាច្រើនឲ្យអ្នកទាំងអស់គ្នានេះអញ្ចឹង layout ទាំងអស់នេះអ្នកទាំងអស់គ្នាអាចជ្រើសរើសបានតាមចិត្តឧទាហរណ៍ខ្ញុំចង់បានមួយនេះអញ្ចឹងវាបោះទម្រង់បែបនេះមកអូខេយើងចូលទៅលើវាទៀតហើយយើងចង់បានប្រអប់សងខាងនេះ
គឺវាបោះតម្រង់ស្អប់ពីសងខាងនៅលើ slide ទី1ឲ្យយើងអូខេអញ្ចឹងវាមាន layout ដទៃទៀតដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបាននេះអញ្ចឹងតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តមួយនេះគឺយើងចុចលើវាមកគឺ blank អត់មានអីទាំងអស់អូខេនេះគឺជាការប្រើប្រាស់ layout នៅក្នុង Office PowerPoint 2019អូខេអញ្ចឹងជ្រុលតែយើងចូលមកដល់ចំណុចហ្នឹងហើយឥឡូវយើងចង់បន្ថែមចំណុចមួយទៀតគឺតើទៅនឹង reset នេះបើសិនជាអ្នកទាំងអស់គ្នាអ្នក set ហើយអស់អញ្ចឹងអ្នកទាំងអស់គ្នាចង់ទៅដូចដើមវិញអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចលើ function reset ហ្នឹងមកគឺវាត្រឡប់ទៅសភាពដើមវិញដែលយើងដូចទៅនឹងបើក slide អញ្ចឹង3ចំណុចដែលយើងគ្រោងទុកនឹងរៀនគឺយើងបានដល់ចប់ហើយអញ្ចឹងខ្ញុំសូមភ្ជាប់ចំណុចមួយទៀតដោយសារវានៅក្នុង functionality នឹងដែរអញ្ចឹងគឺយើងមើលរូបកន្ត្រៃនេះមានន័យថា cut ហ្នឹងបានន័យថាយើងចង់កាត់ slide មួយណាចោលអញ្ចឹងវិធីកាត់គឺមានច្រើនដែរយើងអាចចុចលើ slide មួយហ្នឹងហើយយើងចុចពាក្យ delete នៅលើ keyboard របស់យើងក៏យើងអាចលុបវាបានដែរឬក៏អ្នកទាំងអស់គ្នាចុចលើ slide នេះមកហើយអ្នកទាំងអស់គ្នាចុចរូបកន្ត្រៃហ្នឹងមានន័យថាក៏វាបាត់ដែរហើយយើងអាចចង់ត្រឡប់វាមកវិញគឺយើងអាចចុច right click ហើយនឹង paste ណាមួយមកគឺវាមកវិញហើយតោះអញ្ចឹងយើងក៏លេចមកមើល function ចុងក្រោយគឺ section ឧទាហរណ៍ថាអ្នកទាំងអស់គ្នាចង់បង្កើត section នៅក្រោម slide ទី1គឺយើងចុចលើ slide ទី1ហ្នឹងមកហើយយើងចុចលើពាក្យ section បន្តមកអ្នកទាំងអស់គ្នានឹងឃើញពាក្យ add section អញ្ចឹងយើងចុចលើវាមកនេះអញ្ចឹងពេលដែលយើង add section ហើយគឺវានឹងឲ្យយើងដាក់ឈ្មោះអញ្ចឹងយើងចង់ដាក់ឈ្មោះក៏បានមិនដាក់ក៏បានអញ្ចឹងឥឡូវថាយើងដាក់លេខ1ចុះថាឈ្មោះ section ហ្នឹងអញ្ចឹងយើងចុច rename តាមទៀតគឺបានហើយអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាសាកចុចលើសញ្ញាព្រួយចុចក្រោមហ្នឹងមើលអញ្ចឹងវានឹងបាត់ slide យើងទាំងអស់នៅពេលដែលយើង add section នេះហើយអញ្ចឹងយើងអាចលាក់ slide របស់យើងបានទាំងអស់នៅពេលដែលយើង add section នេះហើយអូខេអញ្ចឹងការណែនាំអំពីការប្រើប្រាស់ home គឺបានមកដល់ទីបញ្ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាមិនច្បាស់កន្លែងណាមួយអ្នកទាំងអស់គ្នាអាចមើលវីដេអូនេះម្ដងហើយម្ដងទៀតបានអញ្ចឹងសូមអរគុណសូមជម្រាបលាបាយ